មកជាតិខៀវខ្ចីក៏ឲ្យស្រឡាញ់ខ្ញុំនៅទីក្រុងមិនមែននៅស្រុកស្រែទេសុំស្រឡាញ់ផងបានទេកុំអីជំរាបសួរពុកម៉ែបងប្អូនចាំចង់ធ្លាក់ជំរាបសួរពុកម៉ែបងប្អូននិងហ្វេនហ្វេនទាំងអស់គ្នាវិលជួបសារជាថ្មីជាមួយនឹងខ្ញុំបាត់ហ៊ុនសារ៉ាន់បាទរីរីណាដែលបានជួបបងប្អូនសារជាថ្មីបែកគ្នាជាច្រើនថ្ងៃណាមកហើយអូកាប់ពិតមានទេគឺជួបគ្នារាល់ថ្ងៃនឹងឯងពួកខ្ញុំផុសវីដេអូរាល់ថ្ងៃបាទអញ្ចឹងគឺតាមសំណពររបស់បងប្អូននិងហ្វេនហ្វេនដែលគាត់ចង់ឲ្យខ្ញុំឆាតទៅមនុស្សដែលអស្គាល់គ្នាជាចាំឲ្យខ្ញុំឆាតទៅអូខេជេខ្ញុំហ្មងហើយដល់ពេលអញ្ចឹងគឺខ្ញុំនឹងព្យាយាមឆាតទៅមនុស្សផ្សេងផ្សេងហើយយើងធ្វើវីដេអូមួយនេះគឺចំណាយពេលវេលាច្រើនបាទអញ្ចឹងយើងត្រូវការយ៉ាងហោចណាស់គឺកន្លះខែបាទគេឆ្លើយតបមកបាទអញ្ចឹងគឺរឿងយូរបន្តិចហើយសូមអធិស្ឋានបងប្អូនចាំវីដេអូនេះយូរអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមើលវីដេអូនេះដល់តែចប់អញ្ចឹងមើលតែចប់វីដេអូហ្នឹងបាទអញ្ចឹងថាវាអត្តន័យជ្រាលជ្រៅខ្ញុំអូកឡាស្រីស្អាតយ៉ាងណានោះអញ្ចឹងគំភ្លេចតាចូលរួមទស្សនាវីដេអូមួយនេះទាំងអស់គ្នាបាទតាសូមជម្រាបសួរបាទតាសូមអញ្ជើញចូលរួមជម្រាបសួរបានចាស្នងអ្នកបងទេអត់ផងខ្ញុំបងទេណៅមិនចាំផងណាមួយមិនស្គាល់គូដែរអូនណាហើយតែងតែរកមើលរត់ហើយហើយខ្ញុំមិនបានស្នាយទេអញ្ចឹងកុំចេះតែថាមិនដែររករឿងផងបងប្អូនគាត់ខ្លួនចង់បើពីខ្លួនគាត់ឈួតទៅដឹងហ្នឹងតើមិនទៅរួចនៅណាអ្នកផ្សេងគាត់សាំម៉េះខ្ញុំរវងឈប់ឆាតមកតាចាឆ្លើយរួចទេអើខ្ញុំឆ្លើយអីបើមិនដែរស្គាល់គ្នាផងគាត់ចង់តែឆាតមកមិញសោះហ្នឹងហើយហើយមកអូទេឆេក្បាលខ្លាំងណាស់លោកអើយចប់ឆានមកទៅមិនដឹងនិយាយរឿងស្អីទេមិនយល់សោះមិនឆេក៏បានដែរព្រោះបងនឹងស្បាំងពីចិត្តស្រែចប់ឆានមកទៅខ្ញុំប្លុកចៅហើយធុញណាស់ No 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 សួស្តីបានបានបងប្រុសមានការអីដែរខំស្រលាញ់បងពេញដងហ៊ានឈឺព្រោះថ្លៃអីគេមិនយល់ទេទូត្រូវស្លាប់កាយចិត្តមិនស្ដាយឡើយប្រុសប្អែមម៉េះបងប្រុសផ្ញើសារខុសមនុស្សទៅដឹងសង្ឃឹមថាបានរួក្បែរប្រានបងរងចេកបានសូរងមានឈ្មោះ
តាមប្រងក្បត់ប្របៃនេះវាមិនដែរបងរត់តាមប្រុសហើយផ្ញើសារប្រាប់ខ្ញុំធ្វើអ្វីមិនដឹងចិត្តបងបំណងលែងសោះបងឯងគិតមិនអត់យល់ចង់ប្រាប់រឿងអីមកខ្ញុំឬក៏ផ្ញើសារខុសមនុស្សអើយស្រីសាខ្លោយគេឈ្មោះអាសោយពេញដីមិនដឹងមិនយល់មិនបានប៉ុន្មានក៏យ៉ាងសាវរកថ្មីឈឺក្បាលណាផ្លេចពាក្យលួងស្រីប្រថ្លៃចោលស្រីអើយកាសុស្ដីស្រីស្អាតអោប្រលឹងនួនល្អអើបឡើងងាប់យោហើយតានិយាយមកធ្វើដូចស្គាល់ខ្ញុំអញ្ចឹងនេះក៏នេះបាយទីដឹងតែមើលទឹកស្អីអបជ្រាំងតទួលយើងហើយណាមិនយល់គាត់សរសេរមកញោញឹមមកកែកូននេះថាសាច់មែនបាទអូគេសាច់គេសាច់មែនហើយមកជាតិខៀវខ្ចីក៏អោយស្រឡាញ់ខ្ញុំនៅទីក្រុងមិនមែននៅស្រុកស្រែទេសុំស្រឡាញ់ផងបានទេកុំអីហើយទៅវិញមិនអាចស្រឡាញ់បានទេប្រាប់មកណាចង់ដឹងចាំបើសិនខ្ញុំប្រាប់ហើយអើនៅស្រឡាញ់អត់អញ្ចឹងបានប្រាប់មកគឺខ្ញុំដាក់រុកថោនរបស់គេទេបងអញ្ចឹងសុំរុកថោនពិតមកបានចាំចាំសិន Thank you អូខេអកូនមួយណាដល់មានចៃម៉ាច់ណៃស្រឡាញ់អត់ចាអឺអត់បានឆ្លើយតបទេណាមេខ្ញុំនៅក្បែរម៉ាមិនចង់តបក៏អត់ទេអាចកែI'm sorry.
សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាស្ពឹកមុខអស់លេងឲ្យខ្ញុំមកបងប្អូនឯងណាឲ្យខ្ញុំឆាត់ទៅគេកោគេឲ្យកោស្រីផងប្រុសផងជាពិសេសអ្នកខមមិននៅពីក្រោយមកណាអញ្ចឹងបើសិនជាឲ្យខ្ញុំធ្វើវីដេអូអញ្ចឹងទៀតអាចខមមិននៅខាងក្រោមទៀតបើចង់ខ្ញុំលេងហ្គេមទីរឿងខ្មោចឬមួយក៏ធ្វើវីដេអូអីគឺអាចខមមិននៅខាងក្រោមបានខ្ញុំនៅមើលខមមិនគឺខ្ញុំនឹងធ្វើតាមបងប្អូនទេបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងជួបជាមួយខ្ញុំបាននៅវីដេអូសារក្រោយទៀតហើយសម្រាប់ម្ចាស់ account Facebook ដែលខ្ញុំឆាតទៅលេងហ្នឹងគឺមិនបាច់ភ័យទេខ្ញុំសុំទោសគាត់រួចហើយចាហើយគឺគ្មានរឿងបញ្ហាអ្វីទេបាទចាហើយគឺខ្ញុំឆាតទៅសុំទោសគាត់ទៅអញ្ចឹងជាប្រកាស Facebook មួយទៀតឆាតទៅគាត់បាទអញ្ចឹងអញ្ចឹងក៏អរគុណ fan fan ទាំងអស់គ្នាបាទដែលបានចូលរួមមើលវីដេអូរបស់ខ្ញុំបាទបើសិនជាខ្ញុំបាននិយាយទៅបញ្ចូលសលេងមានការខុសឆ្គងពាក្យសម្ដីត្រង់កន្លែងណាសូមបងប្អូនអធិស្ឋានទុកជាមុនបាទចាំពីខ្ញុំបាទហ៊ុនសារ៉ាត់សូមជូនពរឲ្យ fan fan ទាំងអស់គ្នាជួបតែសំណាងល្អគ្រប់ប្រការពេលបើបោសូមពាក់មួកសវត្ថិភាពទាំងអស់គ្នាពេលស្រវឹងសូមកំបើកបោមនុស្សចូលសម្រាប់មើលទុកទានអ្វីលើក្បាលដំណេកទាំងអស់គ្នាកេងលោភ្លេចចឹងអាចឆាបឆេះបានបាទក៏ភ្លេចចាក់សោចាក់អ្វីទាំងអស់គ្នាបានបាទចុះពីខ្ញុំបាទសូមអរគុណនិងក៏សូមជម្រាបលាបាទរីករាយសួស្តី